The United States has long supported bringing to justice senior leaders. សហរដ្ឋអាមេរិកបានគាំទ្រជាយូរមកហើយនៅការនាំខ្លួនពួកមេដឹកនាំជាន់ខ្ពស់និងពួកអ្នកទទួលខុសត្រូវជាងគេមករកយុត្តិធម៌ក្នុងការសម្លាប់រង្គាលក្រោមរបបខ្មែរក្រហមយើងស្វាគមន៍ចំពោះសេចក្តីសម្រេចជាប្រវត្តិសាស្ត្រនៃសាលាក្តីខ្មែរក្រហមនឹងការបញ្ចប់ការកាត់ទោសកាំងហ្គិកអ៊ីវហៅឌុចអតីតមេគុកស21យើងសាទរចំពោះការតាំងចិត្តរបស់ចៅក្រមជាតិនិងអន្តរជាតិចំពោះកិច្ចការដ៏ល្អិតល្អន់និងឯករាជ្យរបស់ពួកគេដើម្បីលើកតម្កើងស្តង់ដារយុត្តិធម៌អន្តរជាតិនិងការអនុវត្តតាមគោលការណ៍ច្បាប់